នៅពេលយើងដើរចូលទៅក៏យើងមានអារម្មណ៍ថា refresh ដែរពីព្រោះនៅនឹងវាត្រជាក់ចូលទៅដល់ត្រជាក់ដោយសារមានដើមឈើច្រើនពីលើអញ្ចឹងណាយើងអាចធ្វើការដើរលេងសប្បាយថតរូបថតអីតាមចិត្តអញ្ចឹងទៅអ្នកទាំងអស់គ្នាទេសភាពស្រស់ស្អាតនេះគឺមាននៅក្នុងហាងកាហ្វេមួយឈ្មោះថា Kayo Cafe នៅក្រុងបាត់ដំបងអ្នកទាំងអស់គ្នាអាចធ្វើដំណើរចេញពីក្រោយផ្សារពុំពុយទៅមានផ្លូវបេតុងមួយនៅខាងក្រោយផ្សារពុំពុយហ្នឹងអញ្ចឹងដល់ពេលដែលយើងធ្វើដំណើរចេញពីហ្នឹងទៅបត់ឆ្វេងចម្ងាយប្រហែលជា200ម៉ែត្រនៅលើផ្លូវបេតុងនេះនឹងដល់ផ្លូវទាល់មួយអ្នកទាំងអស់គ្នាបត់ស្ដាំប្រហែលជា50ម៉ែត្រទៀតអ្នកទាំងអស់គ្នានឹងឃើញហាងកាហ្វេនេះហើយហាងកាហ្វេនេះគឺឈ្មោះថា Kayo Cafe ហើយហាងកាហ្វេនេះពិតជាស្រស់ស្អាតមែនទែនយើងមើលពីខាងក្រៅទៅក៏ស្រស់ស្អាតដែរអ្នកទាំងអស់គ្នាហើយចូលទៅដល់ក្នុងទៀតកាន់តែអែមតែម្ដងនៅក្នុងហាងកាហ្វេនេះគឺមានដើមឈើដើមផ្កាកន្លែងថតរូបស្អាតជាច្រើនហើយកន្លែងអង្គុយញ៉ាំអីក៏មានច្រើនដែរអ្នកទាំងអស់គ្នាអាចធ្វើការសាក់លបងនៅចុងសប្តាហ៍បានធ្វើដំណើរកម្សាន្តជាមួយមិត្តភ័ក្តិសង្សារជាគ្រួសារប្រពន្ធកូននេះចឹងណាហើយទៅញ៉ាំកាហ្វេនៅនឹងមួយកែវពីរកែវក៏បានដែរពិតជា fresh មែនទែនយើងអាចយកភាពម៉ងសាយរបស់យើងទៅជំរុះចោលនៅនឹងក៏បានពីព្រោះនៅនឹងវាមានដើមឈើធម្មជាតិគឺដើមឈើពិតតែម្ដងបាទមានអាងចំត្រីអីចឹងទៅហើយយើងអាចថតរូបបានលេងសប្បាយអញ្ចឹងទៅសម្រាប់រសជាតិកាហ្វេខ្ញុំហ៊ានធានាថាឆ្ងាញ់នៅហ្នឹងព្រោះខ្ញុំបានទៅរួចហើយនៅហ្នឹងក៏មានអាហារសម្រាប់ថ្ងៃត្រង់ដែរមានបាយឆាមានមីឆាមានម្ហូបអាហារផ្សេងទៀតជាច្រើនទៀតអ្នកនរគ្នាចឹងបើចុងសប្តាហ៍បងប្អូនអត់ដឹងថាទៅលេងណាទេកុំបាច់ទៅចាយលុយច្រើនពេកយើងអាចសាកល្បងទៅហាងកាហ្វេនៅជ័យក្រុងបាត់ដំបងយើងចឹងទៅក៏អែមដែរអ្នកនរគ្នាយើងអាចបំបត្តិភាពម៉ងសាយរបស់យើងបានច្រើនហើយនៅក្នុងនឹងដែរគឺយើងចូលទៅ free ទេយើងចូលទៅគ្រាន់ថាយើងទិញកាហ្វេឬក៏ order បាយ order ម្ហូបអីញ៉ាំអីចឹងទៅណាហើយយើងអាចថតរូបថតអីលេងបាននៅនឹងតាមចិត្តអ្នកនរគ្នាហើយកន្លែងគេពិតជាស្អាតមែនទើបមិនបើកទេខ្ញុំឃើញបើកដូចជាមិនទាន់បាន2ខែទេអ្នកនរគ្នាហើយស្អាតមែនតើនៅកន្លែងនេះចឹងយើងអាចសាកល្បងបានហើយនេះគឺជាខ្ញុំទៅជាមួយកូនត្រេនខ្ញុំហើយប្រពន្ធខ្ញុំអ្នកថតអីចឹងណាបាទព្រោះសៅរ៍អាទិត្យអីយើងមានពេលជុំគ្នានៅពេលតែចុងសប្តាហ៍អញ្ចឹងនាំគាត់ទៅហាងកាហ្វេដើម្បី relax ខ្លះបាទហើយនេះគឺហាងមិញតូបកាហ្វេនៅខាងក្រៅអ្នកនរគ្នារូបដែលអ្នកនរគ្នាឃើញហ្នឹងណាហើយរូបកាហ្វេដែលខ្ញុំថតមិញគឺនៅខាងក្នុងអញ្ចឹងគឺមានតូបកាហ្វេនៅក្រៅមួយនៅក្នុងមួយចឹងដល់ពេលយើងដើរចូលទៅក៏យើងមានអារម្មណ៍ថា refresh ដែរពីព្រោះនៅហ្នឹងវាត្រជាក់ចូលទៅដល់ត្រជាក់ដោយសារមានដើមឈើច្រើនពីលើអញ្ចឹងណាយើងអាចធ្វើការដើរលេងសប្បាយថតរូបថតអីតាមចិត្តចឹងទៅអញ្ចឹងខ្ញុំហ៊ាន recommend ថាអែមហើយទៅហើយចាយលុយអត់ស្ដាយទេអ្នកទាំងអស់គ្នាយើងអាចទៅពីព្រឹកទៅព្រោះទៅល្ងាចពេកអាចអត់កន្លែងអង្គុយទេព្រោះមនុស្សច្រើនពេលចាប់ពីម៉ោង2ទៅគឺមនុស្សច្រើនមែនតើទៅពីព្រឹកទៅល្អអ្នកទាំងអស់គ្នា